ហើយបន្តមកទៀតហ្នឹងគឺចង់និយាយអំពីការអត់ធន់ពអការអត់ធន់ហ្នឹងគឺចូលនៅក្នុងវធានបត្តិម្ដងចូលនៅក្នុងវធានបត្តិឬក៏ក្នុងការបធររបស់ខ្ញុំបកកាណអាត្មាភិបហ្នឹងគឺចង់និយាយនៅពីបអត់ធន់គឺមានលក្ខណៈ3យ៉ាងពការអត់ធន់ណាពអសិននេះចូលនៅក្នុងសាច់ធម៌ម្ដងអត់មានប្រកាសអីទៀតទេពការអត់ធន់ហ្នឹងទី1អត់ធន់ចំពោះសេចក្តីទុកដែលនាំឲ្យកាត់សេចក្តីលោភៈព សក្តិដីទុកនោះគឺកាត់នាំឲ្យកាត់នឹងសក្តិដីលោភៈទី2អតធុនចំពោះសក្តិដីទុកដែលនាំឲ្យកាត់សក្តិដីទោសៈទី3នោះគឺអតធុនអអតធុនចំពោះសក្តិដីទុកអតធុននៅក្នុងសក្តិដីទុកឃើញសក្តិដីទុកកាត់ឡើងលុត្រាតែយើងអតធុនដោយមានសក្តិដីមោហៈទុកនោះគឺកាត់ដោយ3ហ្នឹងគឺលោភៈទោសៈនិងមោហៈអញ្ចឹងចិត្តទៅជាទុក បាទបសិនជាញោមលោបចង់បានទ្របរបស់អ្នកដតីពេចដោយអាត្មាអញ្ចឹងហេតុអីហើយបានអាត្មាថាជិទុកអត់មានបច្ច័យបងថ្លៃភ្លើងគេឬក៏អត់មានបច្ច័យតកត់អញ្ចឹងគេថាអាត្មាទុកគេអូទុកនឹងគឺចេះអត់ធន់ផងដែរអញ្ចឹងបសិនជាបានពេលវិលីមួយណាដែលយើងតបានពេលណាគឺពេលហ្នឹងទៅ អ ó អញ្ចឹងបើសិនជាយើងអត់ធុនមិនបានទេអញ្ចឹងសក្តិតុកហ្នឹងគឺចេះតែកើតឡើងវាចេះតែអាមីអភិសាមីហ្នឹងគឺមីកលេសហ្នឹងគឺកលេសសាមីហ្នឹងអភិសង្ខារមីហ្នឹងគឺមីប្រកបតដោយកលេសហ្នឹងគឺកលេសហ្នឹងបើសិនជាចង់បានពេកហ្នឹងគឺក៏ជាសក្តិតុកដងធ្ងន់មួយដែរឃើញទេបើសិនជាយើងចេះអត់ធុនវាបានមានន័យថាយើងអអអរុំចាប់ដោយមេត្តាធម៌ដោយសក្តិអត់ធុនអត់ធុនហ្នឹងគឺបើនិយាយពីភាសាបាលីគឺថាខੰតៃបាទ កាន់តៃគឺជាសេចក្តីអត់ធន់ចំពោះអវ័យដែលកាត់ឡើងចំពោះមុខទៅតេកតងចំពោះផ្លូវខាងមុខនិងបច្ចុប្បន្នក្តីបិឆលមុខនៅក្នុងបច្ចុប្បន្នក្តីនិងអនាគតក្តីដែលថាមនុស្សដែលអត់ធន់បានកាន់តែខ្លាំងគឺសម្រាប់ការងារបានកាន់តែធំបើសិនជាខឹងខុសមកពីចាស់លោកថាខឹងខុសខឹងខូចខឹងខាតបើសិនជាធ្វើជាអ្នក គ្រប់គ្រងកේ 1បើសិនជាអត់មានសក្តីមិនយកធមអប់រំនៅក្នុងចិត្តទេហ៎មិនយកធមអប់រំនៅក្នុងចិត្តទេអញ្ចឹងការគ្រប់គ្រងរបស់យើងក៏មិនបានសម្រេចបំណងដែរហ៎មិនបានសម្រេចបំណងមិនខ្មិចគឺមានការអត់ធន់ចំពោះការងារដែលឆចំពោះមុខហ៎ឆចំពោះមុខនោះគឺអ្វីៗគ្រប់បែបសពយ៉ាងនោះគឺមើលការងារនឹងឲ្យច្បាស់ហើយ ឆ្លោះបញ្ចាំងមើលថាតើការងារនឹងត្រូវដោះស្រាយយ៉ាងម៉េចអត់ធនឲ្យបានហើយគឺការងារនឹងដោះស្រាយយ៉ាងម៉េចឲ្យដំណើរការទៅមុខទៀតបានណែឃើញហ៎អញ្ចឹងញាតិញោមធ្វើជាបុគ្គលិកក្រុមហ៊ុនក្តីនឹងធ្វើជាមន្ត្រីរាជការក្តីបើសិនជាប៉ះដៃយកដៃប៉ះជើងយកជើងអញ្ចឹង អឺតੰវើរបស់យើងហ្នឹងទោះបីយើងមានចិត្តគឺថាមនុស្សពពែងកាមាមានចិត្តនៅខាងក្នុងថាចិត្តយើងជាបុណ្យកសលក្តីក្តោចចិត្តយើងជាអ្នកមេត្តាក្តោចតែកាយវិការរបស់យើងខាងក្រៅហ្នឹងគឺបញ្ជាក់ឲ្យអ្នកដទៃហ្នឹងគឺវាយតម្លៃរបស់យើងមកយ៉ាងឃើញហ៎វាយតម្លៃមកវាអញ្ចឹងថាវាយតម្លៃហ្នឹងគឺថាឃើញថាមនុស្ស គេមើលតែមនុស្សដែលគេថាមនុស្សມັນអាចឆ្លោះមិនចាំងអំពីទឹកចិត្តរបស់មនុស្សបានគឺឃើញយើងធ្វើត្រូវ100ឬក៏មួយលានដងអូយើងធ្វើត្រូវ100ដងមួយលានដងមួយសែនដងតែអាទាំងវើខាងក្រៅរបស់យើងហ្នឹងដល់ចិត្តប្រកបតដល់ចិត្តភ្លើងចម្បាំងចិត្តឆេវឆាវដល់អត់មានសក្តីអត់ធន់នៅក្នុងចិត្តហ្នឹងទុកអូដែលមានសក្តីមោហៈខាងក្រៅហ្នឹងគឺអ្នកដតៃហ្នឹងគេឃើញថាអូមនុស្សម្នាក់នេះមិនកើតមិនល្អហើយដល់គេថាមិនឯងថាធ្វើបន់មួយសំពៅ ដល់ដល់ពេលអាអង្ភើអក្រក់ចូលមួយទៅគឺបាត់អង្ភើល្អអស់អញ្ចឹងសេចក្តីចង់បញ្ជាក់ថាសេចក្តីទុកហ្នឹងអង្ភើបាបកម្មក្តីសេចក្តីទុកក្តីគឺវាមានទំហំធំធេងខ្លាំងណាស់អូអញ្ចឹងឲ្យបានជាមនុស្សយើងម្នាក់ម្នាក់មនុស្សប្រតិជនម្នាក់ម្នាក់ហ្នឹងវល់វល់វល់មិនអាចឆ្លងទៅវិល៣បានឬក៏พบខាងមុខបានមានទេវតា អ្ហការមានទេវតានៅព្រះនិពានបានដោយសារអីដោយសារតែចិត្តរបស់បុគ្គលម្នាក់ម្នាក់ដូចជាខ្ញុំបកកណារអាត្វាភិបក្តីឬក៏ញាតញោមកំពុងតែមើលក្តីហ្នឹងគឺជាប់ចំเปាក់នៅចំណង៥ប្រការហេតុអ வை បានថាចំណង៥ប្រការទី1បើសិនជាពុទ្ធលោកឲ្យលះថាក្នុងក្នុងកសល៣នឹងដែរគឺមួយអាលោភៈ២តោសៈ៣អមោហៈអីហ្នឹងមកឃើញអាលោភៈมันចង់បានរបស់ទ្រពអ្នកដទៃអមោហៈมันมันខឹង អាលោភៈហ្នឹងគឺអាលោភៈហ្នឹងគឺมันចង់បានទ្របរបស់អ្នកដតៃអាមូហៈហ្នឹងគឺมันវង្វេងអញ្ចឹងនៅក្នុងធម៌ទាំង3ហ្នឹងអអញ្ចឹងពុទ្ធមុននឹងបានសម្ដែងព្រះសមាធិពុទ្ធគឺព្រះអង្គលះបង់ចោលអស់ហើយគឺมันចង់បានអ வை ទាំងអស់ឃើញទេទី1ទី2ព្រះអង្គมันខឹងទេហេតុអ வை បានថាព្រះអង្គជាมันខឹងអង្កលជាព្រះអង្គកើតនៅក្នុងដំរីអូសត្វសអជាតិជាតិដំរី អ ó អញ្ចឹងមានស្មូនអ្នកដែលលើកហ្នឹងហើយដំរីហ្នឹងគឺដំរីហ្នឹងគឺគេមកសុំភ្លុកប្រអងពេលណាក៏អោយដែរបរិច្ចៈលើកទី1អោះមកមកចង់លើកទី2អោះជាងពាកដាលើកទី3ដល់គុលថ្គាមអាដល់គុលភ្លុកដល់តែពេលបន្តបន្តមកទៀតមានសក្តីឈឺចាប់ដែរប្រអងអត់ធនចំពោះការបរិច្ចៈនៅទីនទាំងឡាយឃើញទេអញ្ចឹងប្រអងអត់ធនខ្លាំងណាស់ ដល់ឡ apel លេខទី3ហ្នឹងគឺអ្នកមកសំភ្លុកដំរីហ្នឹងគឺវធរនីស្រពដៅ7ជិះគឺវធរនីស្រពហេតុអីថាមនុស្សដែលមានគុណធម៌នៅក្នុងផ្លូវចិត្តនោះគឺមនុស្សមានគុណធម៌នៅក្នុងផ្លូវចិត្តសំបៃតសត្វដេរឆានខអពរព្រះសមាសពុត្របអសអសជាតិជាសត្វដំរីគឺក៏ពួកអង្គមានគុណធម៌នៅក្នុងចិត្តដែរ បាទគឺព្រះអង្គដែលមានគុណធម៌គឺកើតជាស្ដេចតម្រៃទៅទៀតអញ្ចឹងដល់ពេលដែលណាដែលគេត្រូវការផ្លុករបស់ព្រះអង្គយកទៅធ្វើអ្វីគឺព្រះអង្គឲ្យបរិច្ចាគឲ្យអញ្ចឹងថាអំពើល្អរបស់ព្រះអង្គគឺមានមិនថាក្នុងសោជាតិមួយណាកល័យណាទេគឺព្រះអង្គគឺតែតៃបំពេញបំពេញទីណាបារមីគឺមានសេចក្តីព្យាយាមខ្លាំងមែនទែនហេតុអ្វីបានថាព្រះអង្គគឺព្រះអង្គចង់បានថាទោះបីជាព្រះអង្គកើតជាសត្វដែលរិឆានតែសតិរបស់ព្រះអង្គ បาะគឺការគិតរបស់បងគឺនៅតែមានមេត្តាធម៌ជានិចឃើញហ្នឹងមេត្តាមេត្តាធម៌ហ្នឹងគឺជាគູ້នៅក្នុងសេចក្តីអត់ធន់ហ្នឹងតែក្តីអត់ធន់គឺមិនបទូសរាយអ្នកដតីមិនខឹងមិនក្រទៅដល់អ្នកដតីរឿងដែលធម៌បបិនណាទៅធ្វើបបិនណាគ្រាន់តែថាសេចក្តីអត់ធន់ហ្នឹងតែគ្រាន់តែថាអត់ធន់ហ្នឹងគឺមិនមិនអោយអំពើណាកាត់ឡើងនីមួយហ្នឹងកាត់ឡើងក៏បានហ៎ មិនតបតមិនតែក៏ថារੋវិធីណាមួយដើម្បីដោះស្រាយឬក៏ដោះសន្ធដោយស្រាយដោយសន្តិវិធីយកកាន់បញ្ញានឹងកាត់ផ្ដាច់យកកាន់បញ្ញានឹងគឺកាត់ផ្ដាច់កាត់ដាច់ទៅក្នុងអីនៅក្នុងការងាររបស់ដែលបកុលអក្រក់ដែលប្រព្រឹត្តមកហ្នឹងណាពូអូ